បាទសូមស្វាគមន៍លោកអ្នកមកកាន់ការផ្សាយព័ត៌មានសេដ្ឋកិច្ចនៅពេលរសៀលពីប៉ុស្តិ៍ព័ត៌មាន BTV អាយដាមទិសរដ្ឋមន្ត្រីស៊ុនចាន់ថុលបានលើកទឹកចិត្តឲ្យក្រុមហ៊ុនអាមេរិកបន្តវិនិយោគកាន់តែច្រើននិងវិនិយោគខ្ពស់ចំពោះសម្លេងពួកគេក្នុងការបង្កើតគោលនយោបាយរបស់សភាពាណិជ្ជកម្មអាមេរិកនៅកម្ពុជាព្រឹត្តិការណ៍កិច្ចប្រជុំទូតប្រចាំឆ្នាំគឺជាការប្រមូលផ្តុំសមាជិកនិងម្ចាស់ភាគហ៊ុនដែលចាប់អារម្មណ៍ប្រចាំឆ្នាំនិងជាឱកាសដើម្បីពិនិត្យមើលសកម្មភាពប្រចាំឆ្នាំកាលពីល្ងាចថ្ងៃទី14ខែធ្នូឆ្នាំ2021នៅឯសណ្ឋាគារ Le Royal មានរៀបចំពិធីមួយជាទិដ្ឋភាពទូទៅនៃព្រឹត្តិការណ៍កិច្ចប្រជុំទូទៅប្រចាំឆ្នាំ AGM របស់អាមឆាមគឺជាការប្រមូលផ្តុំសមាជិកនិងម្ចាស់ភាគហ៊ុនដែលចាប់អារម្មណ៍ប្រចាំឆ្នាំនិងជាឱកាសដើម្បីពិនិត្យមើលសកម្មភាពប្រចាំឆ្នាំដែលមានវត្តមានពីអាយដាមហ៊ុនម៉ានីអ្នកតំណាងរាស្ត្រនិងជាក្រុមប្រឹក្សាពិបាលអាមឆាមអាយដាមទេសរដ្ឋមន្ត្រីស៊ុនចាន់ថុលរដ្ឋមន្ត្រីក្រសួងសាធារណការនិងដឹកជញ្ជូនអាយដាមទេសរដ្ឋមន្ត្រីលីកធុចទទួលបន្ទុកបេសកកម្មពិសេសជាអនុប្រធានទី1អាញាធមីនលោកជំទាវវិជ្ជាអឌិតអវណ្ឌិនរដ្ឋលេខាធិការក្រសួងសុខាភិបាលនិងជាក្រុមប្រឹក្សាពិបាលអមឆាំលោកអានតូនីហ្គាលីយ៉ាណូប្រធានអមឆាំបានស្វាគមន៍អ្នកចូលរួមចំនួន150នាក់ហើយបាននិយាយថាអមឆាំបានប្រពខូបលើកទី25របស់ខ្លួននៅក្នុងឆ្នាំ2021ជាមួយនឹងឆ្នាំដ៏រឹងមាំបំផុតមួយនៅក្នុងប្រវត្តិសាស្ត្ររបស់ខ្លួនអង្គជំនុំជម្រះបានប្រពសមាជិកភាពជាកំណត់ត្រាហេរញ្ញវត្ថុដែលមានសុខភាពល្អបំផុតលទ្ធភាពនៃការតស៊ូមតិដ៏ទូលំទូលាយក្រុមការងារគ្រប់គ្រងប្រតិបត្តិដ៏រឹងមាំនិងទូលំទូលាយនិងសំណាងនៃការមានក្រុមប្រឹក្សាពិបាលដែលខិតខំប្រឹងប្រែងធ្វើការងារដែលបានរួមចំណែកពេលវេលាស្ម័គ្រចិត្តជាច្រើនរបស់ពួកគេដើម្បីធ្វើឲ្យឆ្នាំនេះក្លាយជាព្រឹត្តិការណ៍ដ៏សំខាន់មួយនៅក្នុងអង្គជំនុំជម្រះអាយដាមហ៊ុនម៉ានីបានថ្លែងថាក្រុមប្រឹក្សាពិបាលអាមឆាំបានធ្វើបទបង្ហាញអំពីការគោរពចំពោះអាយដាមក្នុងការទទួលស្គាល់ការបដិញ្ញាចិត្តនិងការយកចិត្តទុកដាក់ខ្ពស់ចំពោះយុវជនកម្ពុជានិងការខិតខំប្រឹងប្រែងដ៏អស្ចារ្យរបស់លោកក្នុងការលើកកម្ពស់ការអភិវឌ្ឍប្រកបដោយចីរភាពនៅក្នុងកិច្ចប្រជុំកម្ពុជានេះក្រុមប្រឹក្សាពិបាលនឹងបង្ហាញរបាយការណ៍ប្រចាំឆ្នាំទាក់ទងនឹងការអនុវត្តនិងយុទ្ធសាស្ត្ររបស់អាមឆាំហើយយើងនឹងពិភាក្សាអំពីរបៀបដែលអាមឆាំនឹងរៀបចំផែនការសម្រាប់ឆ្នាំ2022ដ៏រស់រវើកអាយដាមទេសរដ្ឋមន្ត្រីស៊ុនចាន់ថុលបានលើកឡើងអំពីធុរកិច្ចអាមេរិកនៅកម្ពុជាដែលលោកបានលើកទឹកចិត្តឲ្យក្រុមហ៊ុនអាមេរិកវិនិយោគកាន់តែច្រើននិងផ្ដល់មតិកែលម្អនិងអនុសាសន៍បន្ថែមទៀតដោយសារក្រសួងសាធារណការនិងដឹកជញ្ជូនបានវាយតម្លៃខ្ពស់ចំពោះសម្លេងរបស់ពួកគេក្នុងការបង្កើតគោលនយោបាយរបស់ពួកគេបន្ទាប់មកគណៈកម្មាធិការបានផ្ដល់សញ្ញាកតញ្ញូចំពោះអាយដាមទេសរដ្ឋមន្ត្រីស៊ុនចាន់ថុលក្នុងការទទួលស្គាល់កិច្ចសហប្រតិបត្តិការរបស់អាយដាមក្នុងការលើកកម្ពស់ទំនាក់ទំនងពាណិជ្ជកម្មរវាងព្រះរាជាណាចក្រកម្ពុជានិងសហរដ្ឋអាមេរិកបន្ទាប់មកក្រុមប្រឹក្សាបានអញ្ជើញលោកជំទាវវិជ្ជាអឌិតអវណ្ឌិនទទួលបានសញ្ញាកតញ្ញូក្នុងការទទួលស្គាល់ការលះបង់និងការងារដ៏ឧស្សាហ៍ព្យាយាមក្នុងការគ្រប់គ្រងវិបត្តិ COVID-19 នៅក្នុងព្រះរាជាណាចក្រកម្ពុជាគូបញ្ជាក់ថាអាមឆាំត្រូវបានបង្កើតឡើងក្នុងឆ្នាំ1996សភាពាណិជ្ជកម្មអាមេរិកនៅកម្ពុជាអាមឆាំកម្ពុជាគឺជាអង្គការសមាជិកភាពអាក្រិចមិនរកប្រាក់ចំណេញដែលមានទាំងក្រុមហ៊ុនអាមេរិកនិងកម្ពុជាដែលចែករំលែកការតបជួបទៅនឹងពាណិជ្ជកម្មអាមេរិកអាជីវកម្មអាមឆាំដើរតួនាទីយ៉ាងសំខាន់ក្នុងដំណើររឿងនៃការអភិវឌ្ឍសេដ្ឋកិច្ចរបស់ព្រះរាជាណាចក្រកម្ពុជានិងជាសំឡេងឈានមុខគេក្នុងសហគមន៍ធុរកិច្ចអន្តរជាតិរបស់កម្ពុជា។